តម្លៃហាងឈីមីអន្តរជាតិនៅព្រឹកថ្ងៃអង្គារនេះឈរនៅតម្លៃលើស$4,000ក្នុងមួយដំឡឹងតម្លៃមាសអន្តរជាតិនៅព្រឹកថ្ងៃនេះចំពេលមានការធ្លាក់ចុះលើតម្រូវការមាសទុកជាទ្រព្យសម្បត្តិមានសុវត្ថិភាពដោយសារអ្នកវិនិយោគបានថ្លឹងថ្លែងនៃទំនាក់ទំនងពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមានភាពល្អប្រសើរឡើងវិញតម្លៃមាសនៅព្រឹកថ្ងៃទី27ខែឧសភានេះឈរនៅលើតម្លៃ$4,033ក្នុងមួយដំឡឹងឬគិតជាខ្នាតអន្តរជាតិស្មើនឹង$3,345ក្នុងមួយអោនមកទល់នឹងព្រឹកនេះតម្លៃមាសហាក់នៅមានភាពនឹងបន្ទាប់ពីសហភាពអឺរ៉ុបបានប្រកាសគោលចំហចរចាជាមួយសហរដ្ឋអាមេរិកដើម្បីបញ្ជៀសសង្គ្រាមឆ្លងដែននៅអាត្លង់តិកជាថ្មីកម្ដៅបានកើនឡើងកាលពីថ្ងៃសុក្រចុងសប្តាហ៍មុនបន្ទាប់ពីប្រធានាធិបតីលោកដូណាល់ត្រាំបានគម្រាមដាក់ពន្ធ 50% ទៅលើទំនិញនាំចូលពីសហភាពអឺរ៉ុបចាប់ពីថ្ងៃទី1ខែមិថុនានេះតទៅប៉ុន្តែលោកត្រាំបានផ្លាស់ប្ដូរចិត្តឡើងវិញដោយបានប្រកាសពន្យាពន្ធគយទៅថ្ងៃទី9ខែកក្កដាវិញដើម្បីទុកពេលសម្រាប់ការចរចាជាថ្មីបន្ទាប់ពីលោកបានជួបជជែកជាមួយមេដឹកនាំសហភាពអឺរ៉ុបទោះជាយ៉ាងណាក៏ដោយអ្នកវិនិយោគនៅតែប្រុងប្រយ័ត្ននឹងតាមដានពីវឌ្ឍនភាពជាសកលមានដូចជាអនុភាពថវិការបស់សហរដ្ឋអាមេរិកការជួបពិភាក្សាដំណោះស្រាយពាណិជ្ជកម្មនិងការរកច្រកដើម្បីរកដំណោះស្រាយភាពតានតឹងនៅលើភូមិសាស្ត្រនយោបាយនៅមជ្ឈមបូព៌ាជាដើមដែលរឿងរ៉ាវទាំងអស់នេះអាចជាឥទ្ធិពលដល់តម្រូវការមាសដែលធ្វើឲ្យមាសមានការឡើងថ្លៃនៅសប្តាហ៍នេះការចេញផ្សាយកិច្ចប្រជុំ FOMC និងការចេញផ្សាយទិន្នន័យសេដ្ឋកិច្ចសំខាន់ៗរបស់អាមេរិកជាពិសេសអតិផរណា PCE នៅថ្ងៃសុក្រជារឿងដ៏សំខាន់ដើម្បីស្វែងយល់និងតាមដាននៅលើផ្លូវគោលនយោបាយអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងហាងចេញមាសប្រចាំថ្ងៃព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃនិងព័ត៌មានសំខាន់ៗជុំវិញពិភពលោកអ្នកអាចតាមដានបានតាមរយៈ Channel Telegram របស់ Master Khan Academy ដែលគ្រាន់ចុចទៅលើ link ដែលបានដាក់នៅក្នុង caption ខាងក្រោមវីដេអូសូមអរគុណ